គណៈបក្សសង្គ្រោះជាតិអះអាងថាក្រសួងមហាផ្ទៃបន្តស្នើសុំឲ្យបកប្រឆាំងកែតម្រូវសមាជិកឬប្រធានអនុប្រធាននិងពាក្យស្លោកស្ថាបនិកមន្ទីរពេទ្យគន្ធបុប្ផាលោក Ben Richner លាលែងពីតំណែងបណ្ដោះអាសន្នដោយសារកំពុងមានជំងឺជនជាតិវៀតណាមរស់នៅលើភូមិបណ្ដែតទឹកខេត្តកំពង់ឆ្នាំងបដិសេធសំណើរបស់អាជ្ញាធរទៅរស់នៅលើគោកនិងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃពុធទី29ខែមីនាឆ្នាំ2017ពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍ Asia Today ជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិសដាជំនួបទ្វេភាគីរវាងគណៈបកប្រឆាំងនិងក្រសួងមហាផ្ទៃបានបិទបញ្ចប់ទៅវិញហើយក្រោយចំណាយពេលជាង1ម៉ោងកាលពីរសៀលថ្ងៃទី29ខែមីនានេះអនុប្រធានគណៈបកប្រឆាំងអះអាងថាជំនួបទ្វេភាគីដែលផ្ដោតការពិភាក្សាទៅលើរឿងពាក្យស្លោកដូមេឃុំបំរើបដាក់មេឃុំបំរើរាជនិងលក្ខន្តិកៈស្ដីពីគណៈបកនយោបាយពុំទទួលបានលទ្ធផលអ្វីឡើយលោកមុំមនីរដ្ឋរាយការណ៍ព័ត៌មាននេះស្របពេលគណៈបកប្រឆាំងទាត់ចោលកិច្ចប្រជុំដើម្បីបញ្ចប់ភាពប្រេះស្រាំផ្នែកនយោបាយនេះមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាក់ថានឹងបន្តតាមដានទៀតអំពីជំហររបស់គណៈបកប្រឆាំងថាតើនឹងផ្ដូរអេរីយ៉ាបតឬសម័យ2សម័យដែលធ្វើខុសលក្ខណិកៈនេះដែរទីមន្ត្រីក្រសួងមហាផ្ទៃដដែលថាចុងក្រោយអាចនឹងត្រូវប្រើប្រាស់នីតិវិធីដែលក្រសួងមហាផ្ទៃមានអំពីច្បាប់លក្ខណិកៈគណៈបកនយោបាយហើយបើគណៈបកសង្គ្រោះជាតិនៅតែមិនព្រមកែទៅតាមលក្ខណិកៈដោយដែលបានចុះរួចហើយនៅក្រសួងមហាផ្ទៃទីនោះជាពិសេសរឿងការរុះរើក្បាលម៉ាស៊ីនគណៈបកអាចប្រឈមនឹងការដោះស្រាយតាមផ្លូវច្បាប់ហើយអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃបានដឹងថានៅពេលនេះខាងក្រសួងមិនទាន់មានវិធានការតឹងរឹងនៅឡើយទេហើយនៅបន្តឃ្លាំមើលទៀតអំពីជំហរគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែប្រសិនបើគណៈបកសង្គ្រោះជាតិនៅទីយល់ឃើញថាសម័យវិសាមញ្ញនិងពាក្យស្លោកជារឿងត្រឹមត្រូវទៀតខាងក្រសួងមហាផ្ទៃអាចត្រូវបង្ខំចិត្តអនុវត្តទៅតាមផ្លូវច្បាប់ហើយដាក់នាយករដ្ឋមន្ត្រីលោកជាប្រធានបកមួយដល់ឡែកមួយលោកក្នុងនាមជានាយករដ្ឋមន្ត្រីមួយដល់ឡែកណាអានោះរឿងហ្នឹងដាច់ពីគ្នាអត់មានចោតគ្នាអត់មានពាក់ព័ន្ធគ្នាទេណាលោកក្នុងនាមប្រធានបកអាហ្នឹងរឿងមួយទួនាទីរបស់លោកទទួលណាបានមួយនៅក្នុងនាមរដ្ឋាភិបាលខ្ញុំជាអ្នកអនុវត្តច្បាប់ត្រូវតែអនុវត្តច្បាប់តែប៉ុណ្្នឹងណាឆ្លើយតបនឹងការលើកឡើងនេះអនុប្រធានគណៈបកប្រឆាំងយល់ឃើញថាតាមពិតអ្វីដែលគណៈបកប្រឆាំងអនុវត្តរឿងសើរឿងក្បាលម៉ាស៊ីនដឹកនាំបកនោះវាគឺជាកិច្ចការផ្ទៃក្នុងរបស់ស្ថាប័ននីមួយនីមួយប៉ុណ្ណោះក៏ប៉ុន្តែលោកបន្តថាការសើរឿងរបស់ក្រសួងមហាផ្ទៃនៅពេលនេះវាមិនខុសអីអំពីការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់ស្ថាប័នដទៃឡើយកិច្ចការផ្ទៃក្នុងគណៈបកដោយសមាគមមនុស្សឬឯកជនរបស់គណៈបកទេវាអត់មានរឿងអីទេប៉ុន្តែឥឡូវនេះក្រសួងមហាផ្ទៃនឹងគេបានចូលជ្រើសម្ដែលណាហ្នឹងវាជារឿងចាំយើងពិនិត្យតាមនឹងបាទក្រៅពីនេះលោកអ៊ីងឆាអៀងបញ្ជាក់ថាជំនួបដែលធ្វើឡើងកាលពីរសៀលថ្ងៃទី29ខែមីនានេះមិនមានលទ្ធផលអ្វីឡើយហើយក៏មិនមានជំនួបលើកក្រោយទៀតនោះដែរកាលពីថ្ងៃទី22ខែមីនាក្រសួងមហាផ្ទៃបានផ្ញើលិខិតមួយច្បាប់ឲ្យបកប្រឆាំងដោយចាត់ទុកថាសមាជវិសាមញ្ញដើម្បីសើរើក្បាលម៉ាស៊ីនដឹកនាំបករបស់បកប្រឆាំងកាលពីថ្ងៃទី2ខែមីនាគឺអនុវត្តផ្ទុយពីប្រកាស47ត្រី2នៃលក្ខន្តិកៈគណៈបកនយោបាយបើទោះជាបែបណាបកប្រឆាំងបញ្ជាក់ចំហថានឹងនៅបន្តអនុវត្តដោយសេចក្តីសម្រេចដែលមានស្រាប់ម្យ៉ាងទៀតលក្ខន្តិកៈចាស់នឹងថ្មីលោកកម្មសខានៅតែជាប្រធានគណៈបកមិនមានការប្រែប្រួលអ្វីនោះទេលោកបណ្ឌិតឡាវម៉ុងហៃនៅវិភាគអេគីរីយល់ឃើញថាប្រសិនបើវិបត្តិនយោបាយនេះនៅតែមិនអាចបញ្ចប់ភាពជាប់គាំងបានទេមានន័យថាគណៈបកប្រឆាំងត្រូវត្រឡប់ទៅអនុវត្តកម្មវិធីនយោបាយដូចមុនថ្ងៃសម័យវិសាមញ្ញរបស់បកប្រឆាំងឡើងវិញទើបអាចបញ្ចប់វិបត្តិនៅពេលនេះបានបើទោះជាបែបណានៅវិភាគចាត់ទុកថានេះជាសេចក្តីសម្រេចសម្រាប់បទបញ្ជាផ្ទៃក្នុងបករបស់ស្ថាប័ននីមួយនីមួយប៉ុណ្ណោះដែលវាពុំមែនជាច្បាប់កំណត់តម្រូវឡើយក៏ប៉ុន្តែរឿងនេះអាចចាត់ទុកថាអាចជាការចាប់បង្ខំឬជាការលូកដៃចូលកិច្ចការផ្ទៃក្នុងបកនយោបាយដតីរបស់ក្រសួងមហាផ្ទៃដែលវាពុំចាំបាច់ឡើយខ្ញុំមកមនីរដ្ឋអាស៊ីសេរីភ្នំពេញបាទលោកនៅនឹងជាទីមេត្រីគណៈបកប្រឆាំងឲ្យដឹងថាក្រសួងមហាផ្ទៃបានទទួលស្គាល់សម័យវិសាមញ្ញនិងវិសោធនកម្មប្រការមួយចំនួននៃលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិហើយសេចក្តីប្រកាសព័ត៌មានរបស់គណៈបកសង្គ្រោះជាតិផ្សព្វផ្សាយនៅមុននេះបន្តិចថាក្រសួងមហាផ្ទៃទទួលស្គាល់ដំណើរការសម័យវិសាមញ្ញរបស់គណៈបកប្រឆាំងបន្ថែមពីលើនេះមិនជំទាស់ការធ្វើវិសោធនកម្មប្រការ45និង47នៃលក្ខន្តិកៈរបស់គណៈបកសង្គ្រោះជាតិថែមទៀតក្រៅពីនេះគណៈបកប្រឆាំងនឹងបន្តស្វែងរកដំណោះស្រាយសមស្រប
ុំវិញបញ្ហាខ្វែងគំនិតគ្នានៅពេលខាងក្រោយបាទលោកនៅនឹងជាទីមេត្រីការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាបានចេញរបាយការណ៍វិភាគមួយដោយផ្ដល់អនុសាសន៍ទាក់ទងទៅនឹងភាពស្រពិចស្រពិលនៃវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលសភាអនុម័តកាលពីពេលថ្មីៗនេះតំណាងរាស្ត្រនិងមន្ត្រីនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជាលោកសុកអេសានថ្លែងថាសេចក្តីវិភាគនោះគ្រាន់តែជាទស្សនៈយល់ឃើញរបស់ការិយាល័យអង្គការសហប្រជាជាតិប៉ុណ្ណោះសេចក្តីវិភាគរបស់ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាដែលមានចំនួន32ទំព័របានចង្អុលបង្ហាញនៅបទបញ្ញត្តិជាច្រើននៅក្នុងចំណុចធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយមិនបានចែងច្បាស់លាស់រួមមានមាត្រា6ទាក់ទងទៅនឹងខ្លឹមសារនៃពាក្យបំបីបំផាក់ឯកភាពជាតិសន្តិសុខជាតិនិងកំហុសធ្ងន់ធ្ងរជាដើមដែលមិនបានផ្ដល់និយមន័យច្បាស់លាស់លោកសុកអេសានថ្លែងថាច្បាប់ដែលបានអនុម័តរួចហើយគឺត្រូវតែអនុវត្តការិយាល័យរំស្រងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាបញ្ជាក់ថាអនុសាសន៍ទាំងនោះគឺមានគោលបំណងរួមចំណែកជាមួយស្ថាប័នពាក់ព័ន្ធដូចជារដ្ឋសភាព្រឹទ្ធសភានិងក្រុមប្រឹក្សាធម្មនុញ្ញសម្រាប់ពិចារណាត្រង់ចំណុចដែលត្រូវបានស្នើសុំធ្វើវិសោធនកម្មប៉ុន្តែដោយសារតែច្បាប់ធ្វើវិសោធនកម្មនេះត្រូវបានអនុម័តប្រកាសឲ្យប្រើប្រាស់ជាការប្រញាប់មុនរបាយការណ៍វិភាគនេះបញ្ចប់ទើបអនុសាសន៍ទាំងនោះមិនអាចចូលរួមចំណែកសម្រាប់ពិចារណាត្រង់ចំណុចដែលត្រូវបានស្នើសុំធ្វើវិសោធនកម្មនោះទេរបាយការណ៍វិភាគរបស់ការិយាល័យគឺទាក់ទាញយកបទបញ្ញត្តិនានានៃរដ្ឋធម្មនុញ្ញនិងកតិកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលចែងថាពលរដ្ឋមានសិទ្ធិចូលរួមកិច្ចការសង្គមមានសេរីភាពបញ្ចេញមតិសេរីភាពប្រមូលផ្ដុំនិងអង្គការសមាគមបាទលោកនៅនឹងជាទីមេត្រីអង្គការគណៈនាយកភាពកម្ពុជាបានណែនាំធ្វើសិក្ខាសាលាជំរុញឲ្យអ្នកនយោបាយនិងមន្ត្រីអង្គការសង្គមស៊ីវិលបង្ហាញទ្រព្យសម្បត្តិរបស់ខ្លួនជាសាធារណៈតាមប្រព័ន្ធអ៊ីនធឺណិតអ្នកនយោបាយមួយចំនួនមកពីគណៈបកប្រឆាំងនិងគណៈបកតូចៗផ្សេងទៀតបានព្រមបង្ហាញទ្រព្យសម្បត្តិជាសាធារណៈតាមប្រព័ន្ធអ៊ីនធឺណិតតំណាងរាជគណៈបកសង្គ្រោះជាតិលោកលឹមគិនយ៉ាអះអាងថាអ្នកនយោបាយបើមិនហ៊ានប្រកាសទ្រព្យសម្បត្តិជាសាធារណៈមិនគួរធ្វើជាអ្នកនយោបាយនោះទេប្រធានអង្គការគណៈនាយកភាពកម្ពុជាលោកគុយមានសំឡេងថ្លែងថាអ្នកដែលចង់ប្រកាសទ្រព្យសម្បត្តិអាចធ្វើបានតាមរយៈការបំពេញបែបបទតាមប្រព័ន្ធអ៊ីនធឺណិតដែលមានអាសយដ្ឋាន www.accountabilityinternational.org.au របាយការណ៍សន្ទុះរកការយល់ឃើញអំពីអំពើពុករលួយសម្រាប់ឆ្នាំ2016ចេញផ្សាយកាលពីដើមឆ្នាំ2017របស់អង្គការតម្លាភាពអន្តរជាតិ Transparency International រកឃើញថាកម្ពុជាស្ថិតក្នុងលេខរៀងទី156ក្នុងចំណោមប្រទេស176នៅលើពិភពលោកបាទលោកនៅនឹងជាទីមេត្រីស្ថាបនិកមន្ទីរពេទ្យគុណធៈបុប្ផាលោកវិជ្ជបណ្ឌិត Barry Richner កំពុងឈឺធ្ងន់ហើយសម្រាប់ព្យាបាលនៅប្រទេស Swiss សេចក្តីប្រកាសព័ត៌មានរបស់ក្រុមប្រឹក្សាអភិបាលរបស់មូលនិធិគុណធៈបុប្ផាទីក្រុង Zurich ប្រទេស Swiss ផ្សាយនៅថ្ងៃពុធនេះឲ្យដឹងថាលោកវិជ្ជបណ្ឌិត Barry Richner នឹងលាលែងពីតំណែងជាអ្នកគ្រប់គ្រងមន្ទីរពេទ្យគុណធៈបុប្ផាចាប់ពីពេលនេះតទៅនឹងជំនួសដោយអនុប្រធានក្រុមប្រឹក្សាអភិបាលរបស់មូលនិធិគុណធៈបុប្ផាលោកវិជ្ជបណ្ឌិត Peter Studer មកគ្រប់គ្រងជំនួសជាបណ្ដោះអាសន្នលោកវិជ្ជបណ្ឌិត Peter Studer បានធ្វើការជាមួយនឹងលោកវិជ្ជបណ្ឌិត Barry Richner តាំងពីមន្ទីរពេទ្យនេះក៏កើតឡើងវិញនៅឆ្នាំ1992មកស្ថាបនិកនឹងក្រុមប្រឹក្សាអភិបាលមន្ទីរពេទ្យអះអាងថាមន្ទីរពេទ្យគុណធៈបុប្ផានឹងបន្តដំណើរការដោយឯករាជ្យនិងផ្ដល់សេវាថែទាំសុខភាពកុមារនិងមាតាដោយឥតគិតប្រាក់ហើយធានាគុណភាពខ្ពស់ដដែលកាលពីឆ្នាំ2015រដ្ឋាភិបាលសម្ដេចយកមន្ទីរពេទ្យគុណធៈបុប្ផាជាគំរូសម្រាប់ប្រព័ន្ធសុខាភិបាលនៅកម្ពុជាហើយក្រោយមកក៏បានតែងតាំងលោកវិជ្ជបណ្ឌិត Barry Richner ជាទីប្រឹក្សាពិសេសរបស់ក្រសួងសុខាភិបាលមានឋានៈស្មើរដ្ឋលេខាធិការមន្ទីរពេទ្យគុណធៈបុប្ផាមាន5ទីតាំងនៅរាជធានីភ្នំពេញនិងខេត្តសៀមរាបដែលបានព្យាបាលកុមារក្រីក្រកម្ពុជាទូទាំងប្រទេសរាប់សែនអ្នកក្នុងមួយឆ្នាំមួយឆ្នាំបាឡូណានិងជាទីមេត្រីពលរដ្ឋប្រហែល20នាក់តំណាងឲ្យពលរដ្ឋជាង200គ្រួសារនៃសហគមន៍គៀនឃ្លាំងបានលើកគ្នាមកតវ៉ានៅក្រសួងដែនដីនគររូបនីយកម្មនិងសំណង់
ស្នើឲ្យលោកជាសភារារដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មជួយអន្តរាគមន៍ដោះស្រាយបញ្ហាដីធ្លីជូនពួកគាត់ដែលមានចំនួនជាង5ឆ្នាំមកហើយដោយសារតែបង្កើតទីក្រុងរណបជ្រោះច្វាសូមទស្សនាសេចក្តីរាយការណ៍របស់លោករ៉ាន់សំណាងអំពីរឿងនេះអាចទៅយោមានបាសាថាអ្នកណាដែលធ្វើបាន5ឆ្នាំគឺចាំទុកជាកម្មសិទ្ធិក្រោយពីចូលជួបមន្ត្រីក្រសួងដែនដីដែលទទួលពាក្យបណ្ដឹងហើយតំណាងពលរដ្ឋនៅតំបន់ជ្រោះច្វាលោកជាសុផាតបានដឹងថាក្រសួងនឹងខិតខំប្រឹងប្រែងរកមធ្យោបាយយ៉ាងណាដើម្បីដោះស្រាយបញ្ហាដែលពលរដ្ឋកំពុងប្រឈមនេះជាលើកទី4ហើយដែលពួកគាត់មករកដំណោះស្រាយពីលោកជាសភារាប៉ុន្តែនៅមិនទាន់ទទួលបានលទ្ធផលនៅឡើយខ្ញុំថ្ងៃនេះសង្ឃឹមនឹងជឿជាក់ទៅលើស្មារតីដ៏ថ្លៃថ្លារបស់ឯកឧត្តមទេសរដ្ឋមន្ត្រីជាសភារាដែលលោកមានឆន្ទៈជួយរាជជួយប្រជាជនតាមគោលការណ៍ដឹកនាំរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ចឹងខ្ញុំជឿជាក់ថាពួកខ្ញុំដែលមានដីនៅតំបន់ជ្រោយចង្វារងគ្រោះដោយការអភិវឌ្ឍ OCIC នេះมันមែនមានលទ្ធផលដោយសាលាក្រុងដែលដាក់គំនាបនិងកំណត់មកឲ្យពួកខ្ញុំ 10% ហ្នឹងទេខ្ញុំជឿជាក់ថាអញ្ចឹងព្រោះនេះជាដីរបស់ពួកខ្ញុំចំពោះការផ្ដោត 10% នៃទំហំដីដែលពលរដ្ឋមិនសុខចិត្តនេះអភិបាលរងសាលារដ្ឋាភិបាលភ្នំពេញលោកមានចញ្ញាដាបដិសេធថាពុំមានការបែងចែកដី 40% ឲ្យក្រុមហ៊ុននិង 50% សម្រាប់សាលាក្រុងឡើយផ្ទុយទៅវិញដីដែលសម្រាប់កាត់ចិញ្ច 10% ផ្ដល់ឲ្យពលរដ្ឋដោយសារដីទាំងនោះមានហេដ្ឋារចនាសម្ព័ន្ធរួចហើយដូចជាផ្លូវប្រព័ន្ធទឹកស្អាតនិងភ្លើងជាដើមហើយសល់ពីនេះគឺសាលាក្រុងភ្នំពេញផ្ដល់ឲ្យក្រុមហ៊ុន OCIC ទទួលសិទ្ធិវិនិយោគបង្កើតជាទីក្រុងរណបរីឯពលរដ្ឋដែលត្រូវរងផលប៉ះពាល់វិញគឺខាងសាលាក្រុងបានជ្រៀតដីនោះទុកឲ្យពួកគាត់វិញក្រុមហ៊ុន OCIC នេះយកសាលាក្រុងជាខែលទោះជាយ៉ាងណាលោកជាសុផាតដែលជាតំណាងពលរដ្ឋនៅតែទទូចស្នើសុំលោកជាសុផារាជួយជ្រៀតដីភូមិជិញពីតំបន់អភិវឌ្ឍរបស់ក្រុមហ៊ុនឲ្យពួកគេសុខចិត្តប្រគល់ដីចម្ការ 50% ឲ្យរដ្ឋទុកសម្រាប់ការអភិវឌ្ឍហើយពួកខ្ញុំចង់បានដីកាន់កាប់វិញអ្នកដែលមានដីតូចល្មមហ្នឹងសុំដីកាន់កាប់វិញណាអ្នកដែលមានដីធំអាជ្រៀលអាជ្រៀលដីភូមិសុំអាជ្រៀលបាទដីភូមិសុំអាជ្រៀលទាំងអស់ឲ្យចេញបានកម្មសិទ្ធិឲ្យដីអាស្រ័យផលដីស្រែចម្ការដែលតែងតែចោទថាពួកខ្ញុំអ្នកដែលមានតែដីអត់ផ្ទះហ្នឹងពួកក្រៅមូលដ្ឋានហ្នឹងណាគឺសុំជូនរដ្ឋជូនរដ្ឋពាក់កដាលណាដើម្បីអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនធ្វើម៉េចធ្វើទៅយកទៅធ្វើផ្លូវថ្នល់ធ្វើអីធ្វើទៅពាក់កដាលហើយយើងខ្ញុំសុំតែពាក់កដាលមកវិញចេញបានកម្មសិទ្ធិឲ្យមកណាក្រុមហ៊ុន OCIC ទទួលបានសិទ្ធិវិនិយោគ99ឆ្នាំក្នុងការអភិវឌ្ឍក្រុងរណបជ្រោយចង្វាមានទីតាំងស្ថិតនៅខាងឆ្វេងស្ពានជ្រោយចង្វាគឺក្រុងចំណាយទឹកប្រាក់ប្រមាណ1600លានដុល្លារសហរដ្ឋអាមេរិកលើទំហំដី387ហិកតាត្រូវបានអភិវឌ្ឍដោយក្រុមហ៊ុនវិនិយោគទុនអាណិកជន OCIC និងហិរញ្ញប្បទានដោយធនាគារកាណានីយ៉ាដើម្បីបញ្ចប់ចំនួនដេតលីដរ៉ាមរៃមួយនេះនាយកប្រតិបត្តិនៃអង្គការការងារពិសេសសិលំនៅឋានលោកស៊ីភិរមថ្លែងថាការអភិវឌ្ឍទីក្រុងរណបនៅជ្រោយចង្វាដែលនាំឲ្យមានការខ្វែងគំនិតគ្នានិងចោទប្រកាន់គ្នាបែបនេះដោយសារការដោះស្រាយផលប៉ះពាល់មិនធ្វើឡើងតាមរយៈគោលនយោបាយឈ្នះឈ្នះរបស់រដ្ឋាភិបាលលោកជឿថាចំនួននឹងត្រូវបញ្ចប់ប្រសិនបើភាគីពលរដ្ឋភាគីក្រុមហ៊ុននិងអាជ្ញាធរលើកយកបញ្ហាទៅវិភាសានៅលើតុដោយសន្តិវិធីខ្ញុំរ៉ាន់សំណាងអាស៊ីសេរីបាទលោកនៅនឹងជាទីមេត្រីមន្ត្រីស្នងការរដ្ឋាភិបាលខេត្តរតនគិរីសម្រេចបញ្ជូនជនជាតិវៀតណាម7នាក់និងខ្មែរ2នាក់ទៅស្ថាប័នអัยការអមសាលាដំបងខេត្តនៅថ្ងៃទី29ខែមីនាដើម្បីបើកការស៊ើបអង្កេតករណីឆ្លងដែនចូលកាប់ឈើក្នុងទឹកដីខ្មែរគ្មានការអនុញ្ញាតកាលពីថ្ងៃទី28ខែមីនាស្នងការរដ្ឋាភិបាលខេត្តរតនគិរីបានខត់ខ្លួនពលរដ្ឋវៀតណាមទាំងនោះនៅក្នុងតំបន់ព្រៃសហគមន៍ក្នុងឃុំសេដាស្រុកលំផាត់ខណៈពួកគេកំពុងធ្វើសកម្មភាពកាប់ឈើក្នុងព្រៃសមត្ថកិច្ចរឹបអូសយកម៉ាស៊ីនអាឈើ8គ្រឿងនិងរថយន្តដឹកជញ្ជូនឈើ1គ្រឿងផងដែរស្នងការរងប៉ូលីសខេត្តរតនគិរីលោកជាបន្ទឿនបញ្ជាក់ថានេះជាបទល្មើសព្រៃឈើជាក់ស្ដែងកាលពីថ្ងៃទី18ខែមីនាប៉ូលីសការិយាល័យអន្តោប្រវេសន៍ស្នងការដ្ឋានប៉ូលីសខេត្តរតនគិរីបានចាប់ខ្លួនពលរដ្ឋវៀតណាមចំនួន8នាក់
ក្នុងបទល្មើសជាក់ស្ដែងចូលមកក្នុងភូមិសាស្ត្រតំបន់ព្រៃសហគមន៍ក្នុងឃុំយ៉ាតុងខណៈពួកគេគ្មានលិខិតឆ្លងដែនចូលមកកាប់ឈើក្នុងទឹកដីខ្មែរចៅក្រមស៊ើបសួរសាលាដំបងខេត្តរតនគិរីសម្រាប់ឃុំខ្លួនជនជាតិវៀតណាមទាំងនោះនៅពន្ធនាគារខេត្តជាបណ្ដោះអាសន្នដើម្បីបំពេញនីតិវិធីស៊ើបអង្កេតព្រះរាជអាជ្ញារងសាលាដំបងខេត្តរតនគិរីលោកសារាបូរ៉ានឌីបញ្ជាក់ថាមន្ត្រីស្នងការដ្ឋានប៉ូលីសបានបញ្ជូនជនសង្ស័យទាំង9នាក់មកដល់ដៃអัยការហើយនៅថ្ងៃទី9ខែមីនាលោកថាជនជាប់ចោទទាំងអស់កំពុងស្ថិតក្រោមការសាកសួររបស់មន្ត្រីអัยការទាក់ទងទៅនឹងការឆ្លងដែនខុសច្បាប់និងប្រព្រឹត្តបទល្មើសព្រៃឈើបាទលោកនៅនឹងជាទីមេត្រីក្រុមកម្មការអូរទេសនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យប្រមាណ50នាក់នៅព្រឹកថ្ងៃពុធនេះបានតវ៉ានៅមុខច្រកព្រំដែនប៉ោយប៉ែតប្រឆាំងនឹងសមត្ថកិច្ចថៃយកលុយដឹកអីវ៉ាន់ចូលមកកម្ពុជាពួកគាត់តវ៉ាបិទផ្លូវនៅគុលស្ពានច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតដើម្បីដាក់សម្ពាធដល់សមត្ថកិច្ចឲ្យថៃឲ្យឈប់យកប្រាក់ដឹកទំនិញចូលពីថៃមកកម្ពុជាតាមអំពើចិត្តបន្តទៀតព្រោះការយកប្រាក់នេះគឺច្រើនហួសហេតុมันអាចទទួលយកបាននិងប៉ះពាល់ដល់ការដោះស្រាយជីវភាពគ្រួសារប្រចាំថ្ងៃរបស់ពួកគេសមត្ថកិច្ចថៃតម្រូវឲ្យក្រុមកម្មការអូរទេសបង់ប្រាក់ដឹកទំនិញចំនួន200បាតឬប្រមាណ 23,000 រៀលក្នុងមួយជើងប្រធានច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតលោកវិចអូនថាសមត្ថកិច្ចថៃទទួលស្គាល់ថាភៀកគីថៃបានយកប្រាក់ពីក្រុមកម្មការអូរទេសច្រើនហួសហេតុប្រកាសមែនហើយលោកថាកន្លងទៅសមត្ថកិច្ចព្រំដែនកម្ពុជាក៏បានស្នើសុំទៅខាងភៀកគីថៃដែរប៉ុន្តែគ្មានដំណោះស្រាយមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគាក៏សង្កល់ថាបញ្ហានេះកើតឡើងដោយសារតែភាពទន់ខ្សោយរបស់មន្ត្រីជំនាញពាក់ព័ន្ធខាងភៀកគីកម្ពុជានៅខេត្តមួយនេះដែលនៅមិនទាន់ដោះស្រាយជាមួយភៀកគីថៃឲ្យបានពេញដៃពេញជើងនោះទេលោកនាងជាទីមេត្រីក្រៅពីស្ដាប់កម្មវិធីផ្សាយ Virtu RC រីលោកនាងក៏អាចទស្សនាវីដេអូនិងសេចក្តីរាយការណ៍ព្រមទាំងនីតិផ្សេងផ្សេងនៃកម្មវិធីផ្សាយរបស់យើងខ្ញុំដោយលោកនាងចូលទៅកាន់គេហទំព័ររបស់ Virtu RC រី www.rfa.org/khmer និង YouTube www.youtube.com/rfa.khmervideo ឬតាមបណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia ចាសសូមអរគុណបាទលោកនាងជាទីមេត្រីជនអន្តោប្រវេសន៍វៀតណាមដែលមានផ្ទះនៅលើផ្ទៃបឹងទន្លេសាបក្នុងខេត្តកំពង់ឆ្នាំងមួយចំនួនស្ទាក់ស្ទើរមិនចង់ទៅរស់នៅលើគោកតាមការអំពាវនាវរបស់អាជ្ញាធរកម្ពុជានោះទេក្រមសិទ្ធិមនុស្សស្វាគមន៍វិធានការនេះហើយថាចំណាត់ការនេះដើម្បីបញ្ជាបញ្ហាបំពុលទឹកនិងផលប៉ះពាល់ដល់ធនធានមច្ឆាជាតិលោកថាកិច្ចការរាយការណ៍ព័ត៌មាននេះអញ្ញាធរខេត្តកំពង់ឆ្នាំងកំពុងចលនាឲ្យអ្នកភូមិបណ្ដាទឹកដែលភ្នាក់ច្រើនជាជនជាតិវៀតណាមនៅតំបន់ផ្សារក្រមឆ្នុកទ្រូនិងតំបន់កំពង់ប្រាសាទឲ្យឡើងទៅរស់នៅលើគោកតាមលទ្ធភាពផ្សេងផ្សេងក៏ប៉ុន្តែអ្នកភូមិភ័យច្រានត្អូញត្អែថាពួកគេមិនអាចរកទិញឬជួលដីសម្រាប់រស់នៅនោះទេម្យ៉ាងពួកគេមានជីវភាពក្រីក្រពឹងផ្អែកលើមុខរបរនេសាទតិចតួចនិងខ្លះធ្វើជាកម្មករតាមទូកនេសាទប៉ុណ្ណោះប្រជាពលរដ្ឋមួយរូបថាគាត់មិនប្រកែកតវ៉ានឹងអាជ្ញាធរនោះទេក៏ប៉ុន្តែលោកពុំមានលុយកាក់ឬមធ្យោបាយផ្សេងទៀតដើម្បីត្រៀមខ្លួនឡើងរស់នៅលើគោកនោះទេលោកថាជំរឹះចុងក្រោយអាចនឹងចេញទៅវៀតណាមឬទ្រាំរស់នៅកម្ពុជាតាមស្ថានភាពជាក់ស្ដែងបងប្អូនខ្វះខាតសម្បំនិយាយត្រង់ហ្មងហើយនៅពេលណាគិតពេលនឹងឆាន់ទៅមិនឆាន់ទេគេថាអ້ອຍតិលក្ខណៈគេអ້ອຍឡើងលើគោកយើងអត់លុយយើងអត់មានឡើងមួយគេបានយើងត្រូវទៅលូតទៅហ្មងណានិយាយអត់បានលូតទៅដឹងទៅណាទេកន្លែងណាហូរបានចេះទៅបើថាទៅវៀតណាមខ្លះគេទៅវៀតណាមខ្លះគេមិនទៅគេក៏តាមដងទន្លេនឹងចេះតែរួរទៅពលរដ្ឋមួយរូបទៀតបញ្ជាក់ថាគ្រូសាលោកស្រីនិងអ្នកភូមិជាច្រើនទៀតនឹងជួបការលំបាកបើត្រូវឡើងទ្រោះនៅលើគោកនឹងឆ្ងាយពីទន្លេដែលជាទីដាក់ទូកនិងបែត្រីរបស់ពួកគេអភិបាលរងខេត្តកំពង់ឆ្នាំងនឹងជាប្រធានក្រុមការងាររៀបចំផ្ទះបណ្ដែតទឹកនៅតំបន់ផ្សារក្រមអះអាងថាគម្រោងរៀបចំសម្ដាប់ធ្នាប់និងអភិវឌ្ឍជ្រៀងទន្លេផ្សារក្រមកំពុងដំណើរការហើយអ្នកភូមិបណ្ដែតទឹកនៅតំបន់នេះនឹងចាប់ផ្ដើមផ្លាស់ទីនៅចុងឆ្នាំ2017ហើយគ្រោងបញ្ចប់នៅចុងឆ្នាំ2018ដោយគេកំពុងរៀបចំហេដ្ឋារចនាសម្ព័ន្ធនៅលើគោកសិន
មន្ត្រីសម្របសម្រួលអង្គការការពារសិទ្ធិជនជាតិភាគតិចប្រចាំខេត្តកំពង់ឆ្នាំងដែលធ្វើការជាប់ជាមួយនឹងក្រុមជនជាតិវៀតណាមដែលរស់នៅតាមភូមិបណ្ដាទឹកទាំងនេះថាអាជ្ញាធរគូសិក្សាច្បាស់លាស់មុននឹងបន្លាស់ទីអ្នកភូមិដើម្បីកុំឲ្យប៉ះពាល់ដល់សិទ្ធិមនុស្សហើយអាចរំដោះទឹកទន្លេចេញពីការបំពុលដោយសារសកម្មភាពរស់នៅរបស់អ្នកភូមិទាំងនេះបើសិនណាជាអាជ្ញាធរឬរដ្ឋាភិបាលដែលទទួលស្គាល់ពួកគាត់ជាជនអន្តោប្រវេសន៍ស្របច្បាប់គួរតែអាជ្ញាធរដោះស្រាយណារាល់ការស្នាក់នៅទាំងដីធ្លីហើយនឹងការសំណុំពររបស់គាត់ឧទាហរណ៍ថាគាត់ចង់នៅចិត្តមាត់ទន្លេដើម្បីគាត់ថែសាររបស់របរឬមួយទៀតដែលគាត់គិតថាបើសិនណាជាគាត់ឡើងគុកលុះត្រាតែដោះស្រាយគោលនយោបាយគាត់ដូចជាសម្ភារៈផ្ទះថ្លៃទូកម៉ាស៊ីនណារបស់គាត់ចេញឲ្យគាត់នឹងឡើងរបាយការណ៍ស្ថិតិជនជាតិវៀតណាមប្រចាំខែកុម្ភៈឆ្នាំ2017របស់ការិយាល័យគ្រប់គ្រងស្នាក់ការនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងបង្ហាញថានៅទូទាំងខេត្តមានជនជាតិវៀតណាមចំនួន 2,034 គ្រួសារហើយទីតាំងដែលជនជាតិវៀតណាមនិយមរស់នៅច្រើនជាងគេគឺលើផ្ទៃទឹកក្នុងក្រុងកំពង់ឆ្នាំងមាន755គ្រួសារស្រុកបរិបូរ806គ្រួសារនិងស្រុកកំពង់ត្រឡាច202គ្រួសារខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញបានលោកនាងជាទីមេត្រីងាកមកខេត្តព្រះសីហនុនៅវិញមន្ត្រីជំនាញសាខាកម្មគងត្រូលក្នុងខេត្តនេះបានបន្ថែមសកម្មភាពចុះត្រួតពិនិត្យម្សៅទឹកដោះគោបំពន់ទារកគ្រប់ប្រភេទដែលអាជីវករដាក់លក់នៅតាមផ្សារដើម្បីឲ្យប្រកាសថាការលក់ដូរនោះស្របទៅនឹងអនុក្រឹត្យលេខ133ដែលអគ្គនាយកដ្ឋានកម្មគងត្រូលបានកំណត់លោកដែលនៅរាជការរាជការព័ត៌មាននេះអនុប្រធានសាខាកម្មគងត្រូលខេត្តព្រះសីហនុលោកជាពេជ្រមានប្រសាសន៍ថាអនុក្រឹត្យលេខ133បានតម្រូវឲ្យក្រុមហ៊ុនផលិតឬចែកចាយម្សៅទឹកដោះគោសម្រាប់ទារកឬកុមារត្រូវតែមានគុណភាពសកម្មភាពចុះពិនិត្យម្សៅទឹកដោះគោបំពន់សុខភាពទារកនៅតាមទីផ្សារមួយចំនួនរបស់មន្ត្រីជំនាញសាខាកម្មគងត្រូលខេត្តព្រះសីហនុប្រមាណសប្តាហ៍កន្លងទៅនេះក្រុមអាជីវករទទួលលក់ម្សៅទឹកដោះគោសម្រាប់កុមារភាគច្រើនបានសហការជាមួយមន្ត្រីជំនាញនិងបដិញ្ញាចូលរួមអនុវត្តតាមខ្លឹមសារអនុក្រឹត្យលេខ133របស់អគ្គនាយកដ្ឋានកម្មគងត្រូលឲ្យបានទាំងអស់គ្នាទោះជាបែបនេះក្តីលោកជាពេជ្របានណែនាំឲ្យមេដាគ្រប់រូបត្រូវងាកមកបបោទឹកដោះម្ដាយផ្ទាល់ដល់កូនឬទារកដែលទើបប្រសូតរហូតដល់អាយុ2ឆ្នាំឬច្រើនជាងនេះជាការប្រសើរប្រជាពលរដ្ឋយើងអនុវត្តអនុក្រឹត្យ133ដែលបំលឹកទឹកចិត្តបំផុសឲ្យម្ដាយបំបើកូនចិញ្ចឹមទារកដោយទឹកដោះម្ដាយជាការប្រសើរបំផុតសម្រាប់សម្រួលសមាគមអាតហុកប្រចាំខេត្តព្រះសីហនុអ្នកស្រីជាតិសុធារីទទូចដល់មន្ត្រីជំនាញចំណីអាហារគ្រប់ស្ថាប័នត្រូវបង្កើនសកម្មភាពចុះត្រួតពិនិត្យទំនិញគ្រប់ប្រភេទទាំងផលិតក្នុងស្រុកនិងនាំចូលពីក្រៅប្រទេសឲ្យបានជាប្រចាំអ្នកស្រីសុធារីក៏សម្គាល់ថាទំនិញភ្នាក់ងារដែលដាក់លក់នៅលើទីផ្សារនានាទូទាំងក្រុងព្រះសីហនុក៏ដូចជាទូទាំងប្រទេសកម្ពុជារួមមានត្រីសាច់អាហារស្រស់អាហារកំប៉ុងអាហារក្រៀមនិងភេសជ្ជៈគ្រប់ប្រភេទគឺភ្នាក់ងារប្រើសារធាតុគីមីគួរកាលកំណត់ប្រើប្រាស់ហើយផលិតផលខ្លះគ្មានដាក់កាលបរិច្ឆេទឬដាក់ឈ្មោះក្រុមហ៊ុនផលិតឲ្យបានត្រឹមត្រូវនោះទេអ្នកស្រីសំណងពួរថាគូលមោមន្ត្រីនៅតាមស្ថាប័នជំនាញមួយចំនួនមិនត្រូវអនុញ្ញាតឲ្យឈ្មោះនាំចូលទំនិញខូចគុណភាពឬទំនិញផលិតគ្មានឈ្មោះក្រុមហ៊ុននិងមិនមានដាក់កំណត់កាលបរិច្ឆេទត្រឹមត្រូវនៅលើផលិតផលទាំងនោះព្រោះនាំឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋខ្មែរធ្ងន់ធ្ងរទាក់ទិនបញ្ហានេះលោកទុំសំណាងអនុប្រធាននាយកដ្ឋានបច្ចេកទេសនិងទំនាក់ទំនងសាធារណៈនៃអគ្គនាយកដ្ឋានកម្មគងត្រូលនេះការចុះមកពង្រឹងគុណភាពការងារដល់មន្ត្រីសាខាកម្មគងត្រូលខេត្តព្រះសីហនុកាលពីថ្ងៃទី14ខែមីនាលោកបានស្នើឲ្យក្រុមអាជីវករទាំងអស់ត្រូវចូលរួមអនុវត្តតាមខ្លឹមសារអនុក្រឹត្យលេខ133របស់អគ្គនាយកដ្ឋានកម្មគងត្រូលឲ្យបានទាំងអស់គ្នានិងស្នើឲ្យអាជីវករត្រូវទទួលលក់ផលិតផលម្សៅទឹកដោះគោបំពន់ទារកគឺត្រូវពិនិត្យទៅលើការវេចខ្ចប់និងគុណភាពផលិតផលនីមួយៗឲ្យបានត្រឹមត្រូវក៏យើងមានរកឃើញនៅផលិតផលមួយចំនួនដែរដែលមិនទាន់បានអនុលោមទៅតាមអនុក្រឹត្យ133អញ្ចឹងយើងធ្វើការអប់រំណែនាំគាត់ជាបន្តតទៅទៀតហ្នឹងហើយហើយយើងនឹងមានការតាមដានតទៀតនឹងពេលក្រោយទៀតលោកជាបច្ចអនុប្រធានសាខាកម្មគងត្រូលខេត្តព្រះសីហនុក៏រំលឹកដល់អាណាព្យាបាលឬមេដាគ្រប់រូបមិនត្រូវជឿទៅលើការផ្សព្វផ្សាយពាណិជ្ជកម្មលក់ផលិតផលម្សៅទឹកដោះគោសម្រាប់ទារករបស់ក្រុមហ៊ុនលក់ផលិតផលដែលផ្សាយលើកដំកើងពីគុណភាពផលិតផលជ្រុលហួសហេតុទេម
មន្ត្រីជំនាញចំណីអាហាររូបនេះក៏ព្រមមានក្រុមហ៊ុនទាំងឡាយណាដែលបន្តផ្សព្វផ្សាយពាណិជ្ជកម្មអំពីគុណភាពម្សៅទឹកដោះគោរបស់ខ្លួនតាមរបៀបបោកប្រាស់ដែលលោកថាជាការអនុវត្តផ្ទុយពីខ្លឹមសារនៃអនុក្រឹត្យលេខ133របស់អគ្គនាយកដ្ឋានកម្មគ្រប់គ្រងហើយអ្នកជាប់ពាក់ព័ន្ធឬក្រុមហ៊ុនទាំងនោះនឹងត្រូវប្រឈមមុខការផ្ដន់ទោសតាមច្បាប់កំណត់ខ្ញុំដែរនយោជាអាស៊ីសេរីខេត្តព្រះសីហនុមកលោកនាងកញ្ញាទើបតបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា